មុននេះបន្តិចក៏បានបាញ់ទៅឲ្យអាដាមជាអាដាមសនីអគ្គស្នងការថ្មីឃើញនៅប្រទេសអេស្ប៉ាញទៅរកឃើញ 9.5 តោនគ្រឿងញៀនហើយគឺគេដឹកតាមរយៈដូចជាចេកចឹងសបកចេកប៉ុន្តែក្នុងហ្នឹងអត់ចេកគឺគ្រឿងញៀនសុទ្ធសាធមិនដឹងថាគាត់ញុកមិនអីមិនអានេះក៏ជារបៀបបោកថ្មីបញ្ជូនពីប្រទេសអេក្វាទ័រនៅអាមេរិកឡាទីនទៅដល់ប្រទេសអេស្ប៉ាញតែគេទៅចាប់បានថ្ងៃសុកមុន 9.5 តោនបាទលក្ខណៈជាប្លុកបលែបាទចាក់ចូលក្នុងហ្នឹងអញ្ចឹងមិនមែនធម្មតាទេអញ្ចឹងពីមុនគាត់ហ៊ានប្រើដល់ហៅថាកប៉ាល់ជាមួយទឹកទៀតក្នុងការដឹកគ្រឿងញៀនពីកន្លែងមួយទៅកន្លែងមួយឥឡូវលើកនេះគឺបើកទូលំទូលាយប៉ុន្តែលក្ខណៈថាជាផ្លែឈើអញ្ចឹងអានេះក៏ជាវិធានការថ្មីដែលយើងទាំងអស់គ្នាត្រូវតែបន្តជួយចិត្តទុកដាក់ត្រយងនាំសារពិតគ្រប់ទីកន្លែង